បាទយេសូអស់សេចក្តីដល់ friend មកឆានែល YouTube Mr. Wave ជាទីគោរពនិងជាទីមេត្តាម្ដងថ្ងៃនេះ Mr. Wave បានធ្វើដំណើរមកភូមិតវងដែលស្ថិតនៅក្នុងឃុំអីគេទេបាទអឃុំបល័យស្រុកភ្នំស្រុកខេត្តបទីមានជ័យផងដែរបាទឲ្យយកចាំងក្មេងអស់ថ្ងៃពីខាងនោះមកបាទអានេះដសាតដប់ម៉ាក់មកចងដៃបងប្អូនផងដែរអានេះគឺបងប្អូនមកទាំងអស់គ្នាមកពីភូមិទាំងអស់គ្នាចឹងក៏មកខាតខ្ញុំថាមិនបានចូលក្នុងរោងការទេពាក់កៅមកមិនសមជាក្នុងចូលក្នុងរោងការទេបាទដោយសារថាកុំអោយខាតបាទចូលទៅបាទលឺស្នុកបាសដឹបដឹបហើយព្រោះមិនដឹងថាបាសអ្នកណាទេបាទឥឡូវយើងទៅតាមដានអ្នកគ្នាម្ដងវីដេអូបងក៏សូមអធិស្ឋានផងដែរព្រោះខ្ញុំបានចូលទៅថតវីដេអូដូចជារឿងខ្មាស់គេដែរបាទស្រុកគេស្រុកឯងបាទមានថតបានអត់បានសុំការបំភ្លឺពីបងម្ចាស់បាសបាននេះទេព្រោះកន្លែងហ្នឹងវាញ៉ៃញ៉ៃកន្លែងកាងកន្លែងឯងផងបាទកន្លែងជាប់ជាមួយនឹងកម្មសិទ្ធិបញ្ញត្តិផងបាទក៏បាទសួរបាសថតក៏ថតប្រាប់ពីមុខបាសបន្តិចហើយពីក្រោយបន្តិចហ្នឹងក៏សូមអធិស្ឋានផងដែរបាទ Mr. Well អត់នេះទេបាទនេះបាទទៅពាក់អញ្ចឹងអីអញ្ចឹងហ្មងបាទនេះបានម៉ូតូថ្មីតន់ចុះលើម៉ូតូទេបាទអូ my god ម៉ូតូណាគេនេះបាទខ្ញុំគេទីទៅបាទនោះចាក់ស្វឹងបាត់អូខេបាទអូខេជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងបង្ហាញប្រាប់នៅពីរបៀបនេះទៀតព្រោះតែខ្ញុំរវល់មែនទែនបាទនេះក៏នៅសម្មនាបន្តទៅវិញនេះគាត់នៅជុំគ្នានោះបាទខ្ញុំចង់ទៅវិញលឿនលឿនមិនមកតែបានទៅផ្ទះបាទបង្ហាញវីដេអូបន្ថែមទៀតហើយខ្ញុំថាអត់ចង់នេះទេបាទចង់ប្រាប់មុនថាធ្វើអីទេព្រោះការងារខ្ញុំរងថ្ងៃកំពុងតែអត់ដឹងរឿងទេបាទព្រឹកឡើងគឺដឹងការងារបងបាទដូចព្រឹកមិញអញ្ចឹងគួរពីព្រឹកមកជិះម៉ូតូមកឆ្ងាយដែរបាទឆ្ងាយក្រនដែរឥឡូវដឹងស្មានណាបានទៅវិញទេមេនេះគឺម៉ោងមក10 2 11យាយដឹងម៉ោង1ហ្នឹងហើយអត់សូវមានសេវាទេបាទដឹងអាប់ឡូតបានឥឡូវអត់ទេបាទក៏សូមអធិស្ឋានបាទឥឡូវបាយបាយទាំងអស់គ្នាសិនបាទ